ឧបត្ថម្ភដោយម៉ាសថែសម្ផស្ស Mark K2 ផលិតផលពីប្រទេសកូរ៉េជាស្រមោលខ្មៅដដាំជប់នៅវល់វល់ជុំវិញនឹងខួរក្បាលមេឃបាក់ថ្ងៃហើយវេខ្ញុំអ៊ូអាំព្រោះតែបានមិនឃើញជីវ៉ាព្រោះរត្រីធ្លាប់តែមានអូនគេកាយាពេលនេះរៀមរានឹងបងខ្លាចជាអ្នកដូចទៅហើយវិស្រីដូចជាចាចលបងឬមួយបងមិនអូសម្រាប់ស្រីដេញពីនឹងចង់វល់វ័យរោគអ្នកចាចលនឹងថ្មីឬអូនមិនងងឹនបែកពោះអំមកដល់ពីសែនស្ងាត់ចូលធ្លាមកបងខ្លួនឲ្យបងរងីពុំងាយអូនចូលមកផ្ទះបងប្រាប់ថាមានពីខ្លះចង់សាសងសំចិនបងប្រាំនាទីស្ដាច់ជីវិតបងស្រីរៀបរាប់រឿងរ៉ាវក្នុងចិត្តណាមកចាប់ដៃបងហើយប្រាប់ថាសំទោផងនឹងដៃកណ្ដងគឺរូបអូនជាអ្នកខំអូនថាអូនគូឲ្យស្អប់ប្រែខ្លាចជាមនុស្សដូចមិនគ្រប់បបបបងចង់គ្រយ៉ាងទៅវាគ្រាន់តែជារឿងអាដិនអាដិនដែលធ្វើឲ្យបងនេះជឿចាំព្រោះនៅមានជីវិតប្រៀបដូចជាស្លាប់មិនដឹងពីមុនរូបអូនមិនប្រាប់ហើយវេពេលនេះទើបអូនប្រញាប់ថាស្ដាយក្រោយដែលបងអើមកចាចិញទៅចង់សាសងសំចិនបងប្រាំនាទីស្ដាច់ជីវិតបងស្រីរៀបរាប់រឿងរ៉ាវក្នុងចិត្តណាមកចាប់ដៃបងហើយក្រាបថាសំទោផងនឹងដៃកណ្ដងគឺរូបអូនជាអ្នកខំអូនថាអូនគូឲ្យស្អប់ប្រែខ្លាចជាមនុស្សដូចមិនគ្រប់បបបងចង់គ្រយ៉ាងទៅវាគ្រាន់តែជារឿងអាដិនអាដិនដែលធ្វើឲ្យបងឈឺចាំព្រោះនៅមានជីវិតប្រៀបដូចជាស្លាប់មិនដឹងរូបអូនមិនប្រាប់ហើយវេពេលនេះទើបអូនប្រញាប់ថាស្ដាយក្រោយអូស្ដាយក្រោយដែលបងអើមកចាចេញទៅ